អកសុកដល់តាណាអកសុកដល់ធ្វើអីថ្ងៃនេះខ្ញុំគឹមឈីនឹងនាំអ្នកនរគ្នាមកស្គាល់ទីតាំងហាងមួយកន្លែងនោះគឺយ៉ាគីនីគឺ Like Cambodia តាតា យ៉ាគីនីគឺ Like Cambodia ជាហាងសាច់អាំងបែបជប៉ុនមានលុយតែ4.9ដុល្លារក៏អាចមកញ៉ាំសាច់អាំងនៅទីនេះបានដែរហើយកុំខ្លាចក្នុងការមកញ៉ាំម្នាក់ឯងព្រោះខាងគាត់ណាមានកន្លែងអង្គុយបែប solo តែបើមានគ្នា4 5នាក់អីខាងគាត់ក៏មានកន្លែងអង្គុយដែរគ្រាន់តែខ្ញុំមកដល់កន្លែងអង្គុយភ្លាមណាចាគឺមិនបាច់និយាយអ្វីទាំងអស់ខាងគាត់នឹងយក QR code ដើម្បីឲ្យយើង scan ពេលដែលយើង scan ហើយយើងកំងមកហូបទៅរងចាំតែមួយភ្លែតទេអ្នកនរគ្នាគឺគាត់លើកអ្វីដែលយើងកំងមកហើយហើយឈុតដែលខ្ញុំបានយកនោះគឺមានតម្លៃ4.9ដុល្លារមាន4មុខមានសាច់មួយចានស៊ុបសារាយមួយចានបាយសមួយចាននិងមួយចុងក្រោយអ្នកនរគ្នាអាចរើសបានតែមួយទេយកគីមឈីក៏បានឬក៏ស្លាត់ក៏បានដែរអ្នកនរគ្នាចំណែកទឹកជ្រលក់ខាងគាត់វិញណាគឺមានដល់ទៅ4រសជាតិមានរសជាតិដើមមានរសជាតិខ្ទឹមមានរសជាតិប្រៃនិងរសជាតិហឹរហើយសម្រាប់ទឹកជ្រលក់វិញណាអ្នកនរគ្នាចង់ញ៉ាំមួយរសជាតិមួយរសជាតិក៏បានឬក៏យើងអាចយកលាយចូលគ្នាក៏បានដែរថែខ្ទឹមសហើយនិងម្ទេសបានថែមទៀតពេលនេះគឺយើងមកដល់វគ្គអាំងសាច់ម្ដងខ្ញុំឃើញកន្លែងអាំងសាច់របស់គាត់ឡើងទូចខ្ជូតហ្មងណាអ្នកនរគ្នាពេលដាក់សាច់អាំងទៅឡើងតំណងហ្មងណាពេលដែលយើងមកញ៉ាំម្នាក់ឯងពេលដែលខ្ញុំញ៉ាំណាខ្ញុំយកសាច់ម្ដុំដាក់ជាមួយគីមឈីខ្ញុំញ៉ាំចូលគ្នាទៅខ្ញុំថាឆ្ងាញ់ណាស់ប៉ុន្តែវាមិនធំតែឆ្ងាញ់ប៉ុណ្ណឹងឯអ្នកនរគ្នាខ្ញុំហុតទឹកស៊ុបស្រាយទៀតអូនិយាយថាចូលជាតិគ្នាជាងនឹងទៀតឡើងឆ្ងាញ់ខ្លាំងហ្មងបើអ្នកនរគ្នាយកសាច់គីមឈីឲ្យដាក់មួយស្លាត់ទៀតក៏តែឆ្ងាញ់ដែរអានឹងយើងញ៉ាំបែបផ្សេងអញ្ចឹងទៅសម្រាប់ទីតាំងហាងវិញគឺនៅ Aeon Mall ភ្នំពេញ Aeon មួយយើងហ្នឹងឬក៏អាច search ក្នុង Google Map ដាក់ថាយ៉ាគីនីគឺ Like Aeon Mall ភ្នំពេញក៏បានដែរ ពេលនេះខ្ញុំបានញ៉ាំនិងភ្លក់រួចរាល់ហើយអស់ហើយអញ្ចឹងជាចុងក្រោយប្រសិនជាអ្នកនរគ្នាអកសុកណាកុំភ្លេចមើលកម្មវិធីអកសុកផងជួបជាមួយខ្ញុំគឹមឈីនៅវីដេអូក្រោយ bye bye.